អង្គពូមីងប្រជាកសិករដែលដាំដំណាំកំពុងតែជួបប្រទះបញ្ហាពពួកស្មៅផងពពួកវល្លិផងនិងពពួកជ័រដែលពិបាកកម្ចាត់ផងនៅក្នុងដំណាំដំឡូងដំណាំកៅស៊ូដំណាំចន្ទីដំណាំស្វាយក៏ដូចជាដំណាំទុរេននិងដំណាំរួមផ្សំផ្សេងៗទៀតសូមកុំភ្លេចជ្រើសរើស Joy Dagger សូមគោរពជំរាបសួរពុកម៉ែអង្គពូមីងប្រជាកសិករទាំងអស់គ្នាខ្ញុំបាទឈ្មោះបញ្ញរិទ្ធថ្ងៃនេះសូមបង្ហាញផលិតផលថ្នាំកម្ចាត់ស្មៅតាមចន្លោះរោងដំណាំមួយដែលមានតួនាទីយ៉ាងពិសេសគឺអាចកម្ចាត់បានទាំងពពួកស្មៅស្លឹកស្រួចនិងពពួកវល្លិក្នុងពេលតែមួយតែម្ដងផលិតផលនោះមានឈ្មោះថា Joy Dagger Joy Dagger គឺជាផលិតផលដែលមានពីរសារធាតុរួមបញ្ចូលគ្នានៅក្នុងពីរដុំតែមួយដែលអាចកម្ចាត់បានទាំងពពួកស្មៅស្លឹកស្រួចពពួកវល្លិជាពិសេសគឺពពួកជ័រដែលអ៊ំពូមីងយើងធ្លាប់ប្រើប្រាស់ផលិតផលផ្សេងហើយតែមិនអាចកម្ចាត់បានដូចជាពពួកសន្ទះហម៉ាល់ឬក៏សន្ទះខ្យងពពួកស្លាបទាញីស្លាបទាឈ្មោលពពួកកឆាយៈម្អមភ្នំអឺសេមន់និងប្រភេទជ័រផ្សេងទៀតដែលអ៊ំពូមីងបានប្រើប្រាស់ថ្នាំដែលមាននៅលើទីផ្សារកន្លងមកតែមិនអាចកម្ចាត់បានឬក៏កម្ចាត់មិនបានល្អឆេះតែស្លឹកខាងលើខាងលើហើយដុះមកវិញខ្ញុំបាទសូមណែនាំផលិតផលចំនួនថ្មីមួយដែលមានពីរសារធាតុរួមបញ្ចូលគ្នា Joy Dagger នេះមានសារធាតុ glufosinate ammonium បូកជាមួយនឹងសារធាតុ fluoroglycofen ដែលមានតួនាទីក្នុងការបំបែកកោសិការបស់រុក្ខជាតិធ្វើឲ្យទឹកថ្នាំ glufosinate ជ្រាបចូលបានលឿនជ្រាបចូលបានខ្លាំងអាចកម្ចាត់ស្មៅនិងពពួកជ័រនិងវល្លិបានលឿនជាងសារធាតុ glufosinate តែឯងសារធាតុ glufosinate ធម្មតាចំពោះចំការដំឡូងចំការទុរេនចំការចន្ទីចំការកៅស៊ូក៏ដូចជាដំណាំឈើហូបផ្លែផ្សេងផ្សេងទៀតជាពិសេសក៏អាចប្រើប្រាស់បានផងដែរជាមួយនឹងទីវាលឬក៏ដីដែលយើងត្រូវការកម្ចាត់ស្មៅមុនពេលដាំដុះដំណាំផ្សេងផ្សេងចំពោះ Joy Dagger នេះចំណេញទាំងការប្រើប្រាស់មានប្រសិទ្ធភាពខ្ពស់មិនខាតពេលវេលាចំពោះ Joy Dagger កម្រិតប្រើត្រឹមតែ150មីលីលីត្រក្នុងទឹក20លីត្រតែប៉ុណ្ណោះអ៊ំពូមីងបាញ់តែម្ដងកម្ចាត់បានទាំងស្មៅនិងពពួកវល្លិនិងជ័រកម្ចាត់ហើយមិនងាយដុះមកវិញប្រសិទ្ធភាពរហូតដល់2ខែកន្លះទៅ3ខែលើសពីនោះទៅទៀតអ៊ំពូមីងអាចបានបាញ់បានទាំងលក្ខខណ្ឌដីស្ងួតនិងលក្ខខណ្ឌដីមានសំណើមដូច្នេះចំពោះផលិតផលនេះគឺងាយប្រើប្រាស់មែនទែនប្រសិទ្ធភាពបានល្អជាងគេថែមទាំងសន្សំសំចៃថវិកាជាពិសេសផលិតផលនេះมันមានប៉ះពាល់ដល់ដំណាំទេអឺបាញ់នៅក្នុងដំឡូងឬក៏ដំណាំផ្សេងផ្សេងក៏ដោយมันធ្វើឲ្យប៉ះពាល់ការលូតលាស់มันប៉ះពាល់ដល់ប្រព័ន្ធឫសมันធ្វើឲ្យខូចដីឬក៏រលួយមើមឬក៏បង្អាក់ការលូតលាស់របស់ដំណាំឡើយប្រើប្រាស់ Joy Dagger នៅក្នុងដំណាំដំណាំនៅតែលូតលាស់បានធម្មតាស្មៅងាប់បានយូរងាប់បានច្រើនជាងគេងាប់បានលឿនជាងគេ